ស្រោចបាទមកទៅមានមានតំពីមានតំស្រាបាទបងមូលបងមូលអេមានតំពូទេគេសំគ្រឿងក្រយ៉ាងគូជាគ្រឿងម្សៅអោសហើយគ្រឿងអូយកំសែងទៅបងមូលទៅមូល